ប់ហើយនៅទៅតាមដានមើលទៀតកូនកូនដេកមិនអីមិនជប់ឡើងនៅតាមមើលថែវាអញ្ចឹងឥឡូវវាអត់សូវត្រជាក់ឯងដាក់អំពូលមួយបិទអាធំស៊ីភ្លើងពេកអាធំនេះស៊ីណាមកខែអស់មលៀនជាងគ្របថ្លៃភ្លើងបើទូចអា100វ៉ាត់បើទូចម៉ោង11 12យប់ក៏អត់ទាន់ហ៊ានអីទេខ្លាចវាស្កប់ឬក៏វាដីគោលើគ្នាឥឡូវដល់ស្អែកនឹងព្រលឹមឡើងធ្វើវ៉ាក់សាំងជំនិតយូកាវាបាន18ថ្ងៃហើយត្រង់នេះថ្ងៃ13ញូកាថ្ងៃ23ជួសអត់មួយកំប្រូអានេះដល់ថ្ងៃ3បានផ្ដាច់រំលឹកញូកាឡើងវិញថ្ងៃទី3ខែ2មើលពីសិនលហាលហាលល្អបងប្អូនអើយឃើញកូនមួនចឹងមានកម្លាំងអត់អត់មានអារម្មណ៍សប្បាយចិត្តគឺវាល្អល្អមើលញោមថ្ងៃ13ថ្ងៃ13ឥឡូវថ្ងៃ24បាន11ថ្ងៃមើល11ថ្ងៃបានប៉ុណ្្នឹងហើយខ្ញុំលឿនតែចំណៃប៉ុណ្្នឹងខ្ញុំនៅតែកិននៅវិស៊ីចំណៃនៅកិនកិននៅវាដាក់មិនសិនក្លប់យើមកញ៉ាំអូវិស៊ីគ្រប់ពួកខ្ញុំខ្លាចបញ្ហាអាលៀកប្រទេសបើយើងអត់កិនយើងអាចអាលៀកប្រទេសខ្ញុំក្លប់ចំណៃនេះអឺរយៈពេលជិតមួយខែបាទខ្ញុំលេងក្លុកអត់ស៊ីចំណៃធំធំវិញខ្ញុំលឿនពីថ្ងៃ13ថ្ងៃ13ថ្ងៃ13ថ្ងៃនេះថ្ងៃ20ថ្ងៃទី23ហ្នឹងដល់ថ្ងៃទី24ថ្ងៃនេះថ្ងៃទី24អញ្ចឹងវាបាន10ថ្ងៃ11ថ្ងៃ11ថ្ងៃដល់ពេលថ្ងៃ3ដល់ថ្ងៃទី21ប្រហែល21ថ្ងៃថ្ងៃ3ខែ2បានធ្វើវ៉ាក់សាំងប្រាញ់
ឥឡូវធ្វើបាក់សាំងបាន3មុខហើយញូកាថ្ងៃ13ដល់ថ្ងៃ23ជុះអត់ជាមួយនឹងកុំប្រូហើយដល់ថ្ងៃ3ខែ2ផ្ដាច់ញូកាម្ដងទៀតដឹកញូកាឡើងវិញទំនំល្អហើយហើយตรงนี้ในที่กบวนในที่กบวนไข่มวยยูกาในดับกบวนไข่มวยจูออดจมวยนังกอมโปรตอนในที่หมกไทยกบวนนี้อันนี้บานปลายในหมกไทยกบวนช่างจะสอบทำไงเตี้ยปลายบานยูกาลางวินอันนี้อาจบานลุថ្ងៃ7ខែ1យូកាថ្ងៃ17បាន10ថ្ងៃជួអត់ជាមួយនឹងកំប្រូអានេះថ្ងៃ27ថ្ងៃ27នៅ3ថ្ងៃទៀត3ថ្ងៃទៀតផ្ដាច់បានណានេះ3ថ្ងៃទៀតផ្ដាច់លក់បានណាចំមកបងប្អូនអូស្គួយពើភ្លើងនេះល្អជាងហើយបងប្អូនពូនចាប់ឲ្យស៊ីភ្លើងណាមួយខែមួយខែចូលមួយលានជាងពូនហ្នឹងចុះលុយខ្លាំងលុយខ្ញុំប្រើ100វ៉ាត់អត់ទូចគ្រាន់បើជាងស៊ីភ្លើងតិចត្រង់នេះថ្ងៃ19ញោថ្ងៃ29มันជួអត់បានI don't know.
្នឹងឯងបងប្អូនមកចង់បានតំណតំណងមកតាមលេខខាងក្រោមមកបងប្អូនមនស្រែពុយស្គួយសុទ្ធល្អល្អមននេះអត់មានបាបាយួនមេខ្មែរអត់ទេបងប្អូនខ្មែរទាំងអស់ល្អល្អមនទេ